អូអត់ទេមកដល់ទីបាក់ឡើយរត់ទៅជួយអីដល់ហើយបាក់ហើយអូយអាចទៅAssalamualaikum warahmatullahi wabarakatuh. Alhamdulillah tengah ini kerum kangi semakrum sebrah penyewon Islam Kampuji ban cah tepi sekat kamui nu kum swai relum khai kandal ពេលសកម្មភាពរបស់យើងថ្ងៃនេះគឺយើងចង់មកចែកទូកចំនួន2គ្រឿងជូនបងប្អូនក្រីក្រនៅខេត្តកណ្ដាលនេះនៅភូមិស្វាយរលំជាក់ស្ដែងគ្រួសារនេះដែលគាត់ទទួលបានទូកមួយគ្រឿងនេះគឺដំបូងឡើយគឺយើងចង់ដឹងថាជីវភាពគាត់មិនដែរ Assalamu alaikum Assalam ឡងឈ្មោះអីគេលិនអូថាមិនណាថាមីណាអូនៅដំបងនៅភូមិអីកើតភូមិណាភូមិព្រៃតបើភូមិព្រៃតបើភូមិដើមមានស្រុកតាខ្មៅខេត្តកណ្ដាលខេត្តកណ្ដាលហើយឡងដំបងមិនមែនអ៊ីស្លាមទេណាលិនកៅតែមឹកសាំងចាំគាត់ជាមិនមែនអ៊ីស្លាមទេគឺគាត់យកប្តីអ៊ីស្លាមតែអញ្ចឹងគាត់ព្រោះការចូលអ៊ីស្លាមគឺមូអាឡាហ៍ហើយឡងដបងឡាយកាលមិនតាន់បានទូកហ្នឹងនៅណានៅក្រុមស្ពានក្រុមស្ពានតាខ្មៅយើងឡើងទៅពេញហ្នឹងមានផលលំបាកយ៉ាងណាដែរបាក់ណាឡងអើយនៅដើររើអេតចាយឬអីចិញ្ចឹមកូនចិញ្ចឹមចៅទាំងអប៉ូលីសចោះមកដុតអលីងក្អាវកូនចៅតាមកមើលក្លៀកខោខ្លីអោខ្លីនេះអត់មានអីទាំងអស់ដុតចោលអស់ហើយនឹងចានឆ្នាំងក៏ប្រមូលដុតដែរសុំគេវិញគេអត់ឲ្យទេតែប្រដាប់យើងដេកក៏គេដុតចោលអស់ដែរចុះមុននឹងគេចោលដុតអីវ៉ាន់របស់យើងហ្នឹងគឺគេមានប្រាប់យើងថាឲ្យយើងចេញឬមិនទេគេប្រាប់តែបើយើងអត់មានកន្លែងនៅហ្នឹងគេប្រាប់ផុសគេត្រឹមត្រូវដែរតែយើងអត់កន្លែងនៅបើយើងទៅរងណាក៏វាអត់ឡើងជោកមេឃភ្លៀងមកបានអីជោកកូនច្រូនចៅច្រូនទូទូញេញញាញហ្នឹងហើយយើងចេះទ្រាំនៅទៅគេដុតគេមកគេដុតទៅយើងដណ្ដើមគេបានប្រមាណយកប៉ុណ្ណឹងទៅតែគេអត់មានធ្វើបាបវាយអីហ្នឹងអត់វាយអីទេគ្រាន់តែគេយកលបលបយើងវាដុតចោលយើងអត់មានសម្ភារៈប្រើប្រាស់ហ្នឹងអូចឹងនេះដូចយើងឃើញស្រាប់ហើយនេះកូនគាត់គឺខោអាវធ្វើសឹកខ្លីៗខោអាវខ្លីៗគឺបានន័យថាខោអាវគេដុតអស់ហើយបលីងយកដុតអស់ហើយចាយកអត់តាន់បលីងអត់តាន់បលីងដុតអស់ហើយហើយកូនចៅនេះអត់មានខោអាវពាក់ទេអត់មានទេមកសឹកតែខ្លីៗទាំងអស់
កុំតាឡើយតែកៅខ្ញុំនៅសល់តែសរងមួយនេះដាក់សរងមកអើយនៅសល់តែមួយកាហ្វេឆ្លៀសឲ្យសរងមួយនេះសល់តែមួយហ្នឹងឲ្យយកដុតចោលអស់នេះសល់តែមួយហ្នឹងនេះអស់ហើយមានតែសរងមួយដុតអើយអូតិចដុតទីអើយយកបោះហាញអឺអ៊ីនសាឡោះខ្ញុំគំថាមកថយមកអឺបន្ទាប់ពីគាត់ទទួលបានទូកមួយគ្រឿងនេះហើយគាត់ធ្វើជាលំនៅឋាននៅលើទូកដើម្បីឲ្យមានជីវភាពប្រសើរឡើងជាមុនហើយសង្ឃឹមថាសប្បុរសជនទាំងអស់អឺគាត់នឹងជួយទៅដល់គ្រួសារបងស្រីដែលគាត់រស់នៅក្រោមស្ទៀនគឺគាត់គ្មានទីលំនៅទេហើយខោអាវអីរបូតហើយនៅកណ្ដាលស្រួតខោអាវអីត្រូវបលិសអើប្រមូលយកទៅដុតថាចោលអស់ហើយគឺប៉ូលីសគាត់ដេញអត់ឲ្យរស់នៅក្រោមស្ពានអឺឡងមានចំណាប់អារម្មណ៍មិនដែរនៅពេលបានទុកមួយគ្រឿងនេះបានទុកមួយគ្រឿងបានណោយពោដែលជួយឲ្យមួយគ្រឿងអរគុណច្រើនដល់ពោឲ្យពោឲ្យគាត់អ្នកផ្ដល់ទូកឲ្យខ្ញុំនឹងរស់ស៊ីមានបានដកសុខសប្បាយទាំងអស់គ្នាអឺ Alhamdulillah today we are team work charitable association of Cambodian Islamic Graduate has have a mission at Kandal province and today we provide two boats to four people at there and this family is before they stay under bridge and the police is he not allow them to stay on the and now after they has the boat and we provide them so they make the boat make the boat to horse. It means they stay on the boat every time. And Alhamdulillah, they would like to say thank you so much to all the nurse. And Jazakumullahu khairan. And thank you so much. And thank you for support us to help them. Assalamu alaikum wa rahmatullahi wa barakatuh.